បាទអូពណ៌ខ្មៅស្អាតមែនទែនបាទខ្មៅក្រឹបតែម្ដងបាទនេះយើងមានឆ្វេងស្ដាំបាទបាទមានភាគរយថ្មឲ្យមើលនៅនឹងតែម្ដងយើងដាក់ឆ្វេងដាក់ស្ដាំចូលទៅវិញគឺវាសាកចូលក្នុងកាសនឹង auto តែម្ដងបាទប្រអប់នេះណាគឺមានថ្មច្រើនប្រអប់កាសនេះយើងសាកភ្លើងតែ1ម៉ោងតែយើងប្រើបានដល់ទៅ6ម៉ោងបាទបាទសំឡេងវិញគឺបុកបាសអេមតែម្ដងបាទស្ដាប់ទៅព្រោះបាទ តម្លៃមួយ5រៀលយក3ទៅ10រៀលទេបាទបើយក6 20រៀល free សេវាដឹកជញ្ជូន កាសសេរីថ្មីយើងចូលស្តុកទៀតហើយបាទគឺមាន5ពណ៌ហ្នឹងបាទហើយក្នុងប្រអប់ហ្នឹងគឺយើងមានខ្សែសាកភ្លើងមួយហើយនឹងកាសបាទហើយនេះខ្ញុំនឹងលើកបង្ហាញពណ៌នីមួយៗឲ្យបងប្អូនយើងមើលទាំងអស់បាទនេះគឺរបៀបសាកភ្លើងណាយើងដកចឹងមកហើយយើងសាកភ្លើងបានហើយបាទនេះហើយវាមានភាគរយថ្មមានអីនៅជាប់នឹងឲ្យយើងមើលទាំងអស់ទាំងឆ្វេងទាំងស្ដាំណាពេលយើងអស់ភ្លើងអស់អីយើងដាក់កាសនឹងចូលទៅវិញទៅគឺវាបង្ហាញភាគរយថ្មយើងថាវាកំពុងតែចូលនៅក្នុងប្រអប់ហ្នឹងវាមានភ្លើងប្រមាណភាគរយអីហើយយើងអាចសាកភ្លើងចូលប្រអប់តាមក្រោយបានទៀតពេលដែលភ្លើងយើងអស់យើងអាចសាកចូលបានទៀតបាទគឺមានច្រើនពណ៌សម្រាប់ជ្រើសរើសបាទមានដល់15ពណ៌ស្អាតដូចគ្នាបាទបងប្អូនពេញចិត្តពណ៌ណាអាចកម្មង់ពណ៌ហ្នឹងបានណាបាទនិយាយពីសំឡេងវិញគឺព្រោះមែនទែនបាទបុកបាសល្អបាទធានាថាប្រើឲ្យនឹងពេញចិត្តណាយើងស្ដាប់ម្ដងមួយចំហៀងក៏បានដាក់ម្ដងទាំងពីរក៏បានដែរបាទហើយមួយទៀតគឺមានការពារជំរាបទឹកណាយើងពាក់ហាលភ្លៀងដើរត្រូវភ្លៀងត្រូវអីក៏អត់បញ្ហាដែរណាគឺប្រើបានបងប្អូនត្រូវការកម្មង់អាចតាក់ទងមក page មកឬក៏អាច chat តាម Telegram នេះក៏បានដែរបាទយើងចូលស្តុកមកមានតិចគ្រឿងទេអញ្ចឹងបងប្អូនត្រូវការកម្មង់សូមរុះរាន់ឡើងណាគឺមានពណ៌ស្អាតស្អាតច្រើនអ្នកទិញមុនបានពណ៌ស្អាតមុនអ្នកទិញក្រោយអស់ពណ៌អញ្ចឹងអាចចាំចូលស្តុកជើងក្រោយទៀតបាទសូមអរគុណ។